ซาโดđó là cái Cananiel bà ôi mơ tập po sọ đang ngay bà thôi chứ mình đang chụp rạc hai bà mẹ đây bà po sọ ăn chôn po sọ này cứ po sọ đôi chú mua thêm này mà đâu bà ở đây cái lá có bà ồ mấy nét mà vàng cái này ai tới chụp mối vay lên và đố ai những gì và giặt tích vậy ní phụ được sai du sống với khăn bây giờ vì là vẻ buồn chân bây giờ hero sắt tay có control objective tiệp vì gửi bây giờ chân cái anh đang tư vay Scotland nơi không HP là bây giờ ai miên vẻ buồn ai control ở đây cho thôi một cái đôi tề bà chân có xóm spa công chụp mối đang ca bạc cuột chụp nộp râu viếng CMU Gaming bao chụp mối đang Vigor Epic bà sân thay nhưng mà ta lơ tam tờ ra rồi bao khang CMU Gaming đầm mấy nơi đa máu có riêng tràn chi chân ở sầm đạp khang Vigor thay con chi yếm tiên chụp mối đang là pu mà vô mà lên chỉ experience land làm bây chui thăng chụp mối đang điểm mấy nơi đa máu cái nè bà có thể sang chân khơi nhá hero cà rí cứ thời ca chụp mối đang máu can tài du hero đang tự tật khăng bà chẳng tôiថាបុកស៊ីមិនមានវល់ដើម្បី freelance ក៏ប៉ាត់មែនប៉ុន្តែគេឲ្យលោកគេមាន damage ជួយគ្នាជាមួយនឹងផាសាយដែរ Disven អាចនឹងគ្រោះថ្នាក់ដែរឬទេដើរចេញសិនដូចគ្នាកន្លែងទៅមើលម្ល៉េះមកបាទព្យាយាមភោគខ្លាំងមែនទែនសម្រាប់ Remy គឺយកជាមួយនឹង S1 កាត់ cool down ព្រោះដោយសារយើងបានឃើញដឹងហើយថាស៊ីធានគឺ ultimate របស់គាត់នេះយូរខ្លាំងមែនទែននៅដើមម៉ោងគឺប្រហែលជា70 second chùm detective lên em làm assassin này tribute assassin này mơ lên to nó tribute marksman để bà lấy cái bông bay à liam mod tribute marksman yeah với bộ tạ speed vì miền bộ tạ speed trong không đó bà vì môi cái what chọn vay rồi đi về cho tao đâu mình ca phô cái đi về lô chiêm bắt tử bà bàn tay ọt cho chùm mùi năng spell chiêm tê là o khăn mình tên mà bị đi rồi về bà giờ siêu xí giờ nó khả năng cô mới nha các bị cái đăng flow nó không ca lên như riêng luôn mà cái ọt mà chui chùm mùi năng gold lên tê bàn tay kê mà chui chùm mùi năng experience lên tảng song khang bà cho mơ pe control objective mình mơ cái lệ cho mơ là bé detective là bé buôn hơi cả nó đi ô coi là bé buôn đây kia có spawn liêm mình cả khay phốt chiêm cả đôi chị tay chiêm kia từ bây giờ mau đây kia vòng này bà cái lệ cho mơ smart check nó bao vigor có bao mình cả tiền cho thôi đây kia mình cả phốt vậy là sao đâu vô tam đâu đi xem cả mò hàng một đôi khi vòng tay chăm chúng ta đây mình bằng nia vô tam đâu tao ơi chúng ta bắt đầu shadow mình cả lột chắp tay out đi chăm retribution mình cả nonio vô bao thôi first blood bao chúng ta đi theo tình bay vô tam đâu chúng ta cả nonio bao chúng ta cả nonio cả đôi chiến đi xem bắt bóng pi đục đôi kia bọc thì cả bắt bóng chỉ vật đôi kia và pi đô nằng pi bàn tay thôคือban châu tới hàng Vigor Epic បាទបើសិនថាយើងមើលមិនបាញ់thêmវាយគឺ5ទៅនឹង4ទេព្រោះដោយសារ Vincent គឺការ rotation របស់គាត់រៀងយឺតជាង COG បាទតំណងហ្នឹងយ៉ាបាទអីដែលសំខាន់គឺបើសិនជា CU គាត់លេងនៅដើមម៉ោងអត់បានល្អទេចូលទៅដល់ចុងម៉ោងអាចនឹងពិបាកផុស Vigor Epic ទេបើ Rafa គូផោកឈាមទៅលើ boxy ដូចគ្នាបាទបន្ទុកខៀល2ទៅនឹង2mình retrieve cái nó đi ô cho bạn á bây giờ chặt thuôn bắt chọn vô tầm đâu chúng mình cái bắt đầu boxy bắt boxy record vô tầm đâu wow បាទការ set up ជាមួយនឹងការធ្វើ C ទៅលើ boxy នេះគឺល្អខ្លាំងមែនទែនបច្ចុប្បន្នការ boxy បាទដាច់2ដងហើយដូចជាលេងសូវតាន់ប្រហែលហើយនៅដើមម៉ោងព្រោះដោយសារ damage របស់ផាសាក៏រៀងច្រើនដែរណាបាទផាសាបាន1ខៀលអាស៊ីបាន2ទៀតបាទở đây chuyện này nhớ pi bây giờ phách muốn đang có ban thật thol còn đái tre pi kill có chuyện ban mà thol bà hay dân có miếng cho môi năng Infinite bản Note học sập Pro it's not what you think mà nè đó cái này còn lại phải cái tên cho môi năng tu được sập đai Infinite của đại sa chia smartphone sầm đập cột đầm rải cá mình trăm tay bản nó miếng bản test chip Snapdragon 5G mà sạc mô lộc bươn cài sập vắt nâng sạc ớt size sam sập vắt bà mình trao là phân năng tết bấm pẹt cho mình đang em mà lên strong là bươn lươn rồi sai là bươn hơn chị nhẹ phải bốc quay chúng mình bắt đầu bạn lên đang tết bạn lên bắt đầu mà không lên sao mà chẳng OIP phải đi sân mà chỉ cu lên TV bà
Ôi da, cho chạy ba hiện chớn, chúng mày đang VG Apex đây kia bóng đáy, chúng mày đang ca đỏ và đu mùi. Của tay và đu con ở sau nè. Ai đang rotation mà toàn này tê, đã map này cứ chỉ map playing cloud con ai chỉ một bông mà toàn. Màu ấy, liếm mình ca reset, ok. Chúng mày đang ca tê chiếm cái này tụi bây giờ mau đây kia bóng này. Cho thoát đàn tê đi xuống, chỗ chạy map. Tiền, chúng mày đang pass siêu ball Remy load cam cho tầm đâu 2C, chặt slow, cho tao ơi. Chúng mày đang ca quay bông, bắt đầu, chúng mày đang thở, nhờ ba mình detect đây kia bóng này. Chúng mày đang ca quay, chặt thuấn, chop, chúng mày đang boxy đây kia bóng này và đủ. Cứ bị cái ball sai các bạn, đánh vậy, không, bật play, bùng vô tầm đâu. Đi xuống, ba bóng chúng mày đây kia bóng này. Một tay mình ca đồ đây kia bóng này, chúng mày đang boxy này tại đó thôi ban đây kia. Please mà chơi ball CU Gaming. Mà nơi tầm miền ca to thay và smart kia tay một đòn và thâu thó tin muối đạch mình nè pi kia mà tay thâu thó cho thằng hàng VG đóไปcho thâu thó tí pí mà man thâu thó mà hàng CU Gaming hay miền ca trade cho muối mình nè mà kia phongได้แต่แบบวันนี้บงยมกระทาเจเฟรดเรนเมียการเปียเชสติดให้ดีสเวนเปียเชสติดจังอาการในโครงการดอกตาสปิตเดอร์ตะดอดีเทคทิวอย่างเฉินนะบ้าดอกตะเลหมวยเซลสีเดียร์ฟรียาบ้ามันตายมันยังมันเคยจมูกนังการเซตอัพทีมไฟได้กินล็อกตะเลจมูกนังกันนอนนิโออ่ะมันก็รับมิสเปซนักโครงการรีทรีโพเดซ่ากรอกระบอกสีเพื่อการบอกฮาร์ปจึงบ้ามีการล็อกซีซั่นคะแนนเรียงคล้วนแต่งโรเมอร์แต่งซองข้างก็ดังเอาไปแต่ก็ถึงมือโดยใหญ่จังท่าไอสเปรียนแลนแต่งปีนี่ฮะคือหล่อโดยคะแนนก็ใช้ท่าแกนักโครงการล็อกอะไรแบบเยอะเมื่อสำหรับสับโดบัดจมูกนังฝักแพร่เราดิมไม่เราบอกข้างซีอายุจัดเชิงบ้ามีการใครเคลียร์แลนด์ปะต่อยอดดำดงจะเป็นการใครจะเริ่มบอกสีอย่าเอาที่ปะต่อยุ้ยพุทธศาสตร์เรื่องบอกสีได้ต่อโมบกพังไปเลยบ้าเพื่อก่อนไม่จะแซสเกียร์โยมอะไรปะแต่แร่ปะสันตายังเมื่อในขนมตุ่มรงเลนพอก่อนในขนมเวทีมวยนี้ก็เลนใบแบบกระเซลมินเอาหรือแมสเคยมานึกปะต่อดำใบโยมแมสเรื่องมวยก็พกดำใบเอาข้างสมาชิกบอสซีอยู่โลก่อนงี้สรุปในขนมการลีcho nên đang ấy thọ đang tích tiền đang mình ca spawn máu ai là mình ca quay kia làm thọ tới đây nhưng cho mơ được này bởi dân cái lấy tấm mơ là về detective là vềผมmuốn cả nó ni ô co là vềผมmuốn đây cái này ô playmer spell tới lời siêu gì nó không vẹn mùi ní quạt vô cho mùi năng spell vẫn chấn trâu vai vô món này bà nó bay tóc mấy bậc đi rồi mấy bậc đi rồi bà thọใช่แม่เคยอุ้ยลากอะไรซิลแม่ต่อปีต่อยอดตำรวจไปต่อเอาตีแหลกหอมเชิงโป้งปังเอาตีเอาไว้ได้สำคัญแต่ไม่ต้องปล็อกชั่วโมงนั้นกันโน่นนี่โอ้ยเรียบเรียงซอสบอกสีแต่เป็นโอ้มาดูกระโปรงมีการแปลงโดยเคลียร์บอลได้ไวมือหรือกันยันหน้าปกจอมาได้แข่งกันตีบวกไวยอดตำรวจตะเลเซียวซีอันยังไม่ปัญหาปัสไปลงปัสบอลชั่วโมงเซียวซีมอนแกได้กันตรงไหนวิ่งว่าใส่กันพี่ว่าดูลาเชียร์ตัวนึงตีปัสบอลชั่วโมงว่าดูปัสตาเนี่ยแบ่งไลน์ตีแท็กเทลกันได้เชียร์บอกสีกระโปรงทนก่อเป็นการดึงไวฟลิกเกอร์มวยซาโนไทยอ๋อตันฟรีฟูมวยมาต่อไทยมาต่อเตี้ยฟลิกเกอร์ต่อไทยคนไทยไว้ตัวจะไล่ไม่ได้วายเอาโอ้ไม่เจราชั่วโมงนั้นการต่อตู้ชั่วโมงนั้นลิกออินเน็กชันป้าอะไรยังกันเลยมาเมื่อชั่วโมงนั้นวิดีโอไฮไลท์กันเลยในเซลล์สีออดปานบันเชงชั่วโมงนั้นดิไม่เตะมาบัดจัดช่างโยตายมาดองสมไปตาดิแท็กเทลก่อนเมียนบันบันเชงชั่วโมงนั้นดิไม่ตายโดยเมียนการเรียงสเตะปีศาจโดเนี่ยมากับเวสเกลลิมวยแพซาระบอราปะโตผ่านฟลิกเกอร์ตามเนี่ยผ่านวู้บ้าจังไงบ้านเคยไงแต่ซาดาไอทีมตีมวยก็เมียนแชปีกโลวิ่งแบนตีปีก็เมียนชั่วโมงนั้นลิกออินเน็กชันจังเป้แต่ก็แต่แหลกใบสเกียร์ตั้งเว็บตัวโลตริกเกอร์ลิกออินเน็กชันนะอันนั้นแชซีเชียนหลายได้ป่ะเรียนมีการใครวิ่งว่าใส่กันไปเดลดีส่วนเตะเชียนเซนโดยเคลียร์ยังมันเคยมาทีมไฟเซตอัพเชนปีวีเกอร์ไอพันบันมันนี่คือสะอาดคลังเป็นเต้นมาแล้วมอมาแบบอานี้ให้จมูกนักบ้านทอจมูกนักทอตีใบเพื่อการนวมมุกตะเลิกการประกวดในขนมเวทีมวยพรามจดใบเคโกลชื่อโกมวยได้ชราญคลังเป็นเต้นว่าฟลิกให้ฟลิกเกอร์ตามเนี่ยว่าสำคัญอะไรนะสำคัญแรมบาสันจีก็เชนจมูกนังนี่อ่ะยังเชนจมูกนังสกายแข่งเตะกะไว้นี่ให้คือจีสไตล์บอกสิอะไรดีสวยยอมมาปราวันยังวันไหนจมูกกะไว้เอาเงยยอดำดาวยมกระแชได้เคลียร์เรียบจั่วมาได้จะเลิกบอกสิบัดบอกสิมาได้จมูกกะมาเคลียร์ได้เคลียร์มาได้ปีมาดูไว้จะโตเลยสิอดเด้บ้าเสียนี้บ้าเพื่อการตกจั่วไปมาตายยังกะเลยจะเลิกจมูกนังมินิแมปมาจังดิแท็กทือคือกำปงแต่เชียร์เยี่ยมแฟมคลังเหม็นเต้นกระโดดอยู่เพื่อการเทรดจมูกนังเทรดดีแท็กทิวในขนมเวียมวยนี้คือออดแฮปปี้เจ๊บ่าโปรเดซ่า
គាត់រៀងប្របាក់នៅក្នុងការបញ្ចេញជាមួយនឹង damage តោះ ពេក អាទីវាយយកដំណោបាត់បង់ជាមួយនឹងវ៉ាឌូបាត់ហើយបន្តអាទីតម្លាក់បានតែជាប់ stand តែប៉ុណ្ណោះលៀបហើយតែចាក់ស្លោវាយបែកឡាយបាត់បង់ជាមួយនឹង Vincent មួយដែរគ្នាមកដែរទីស្វែនអាចจะគ្រោះថ្នាក់វិញវ៉ាសាយបាត់ពុកអាទីហាប់ជើងជាប់3នាក់កាណូនីអូកំពុងស្រេស្រងជួយការពុមកពុដាច់បាត់ហើយទៅលើរ៉េមី Triple kill បានចូលទៅលើ COC អីយ៉ាស្របពេលដែលឡទី1នឹងធ្វើការ spawn នៅក្នុងរយៈពេលតែ12 second ទៀតតែប៉ុណ្ណោះកន្លែងនេះសម្រាប់ Canonio បាទធ្វើការ spawn អាចនឹងរៀងយឺតជាងបន្តិចណា បាទ អាចនឹងធ្វើការfast load អត់ កន្លែងនេះសាក់សូហ្នឹងទៅណាមក បាទ បាទ បិទមកបលហ្នឹងចិត្តឆឹង យេ បាទសំខាន់ detective នៅកន្លែងនេះកាក់មុខមួយទៀត បាទឡើយមកពុដាច់ខ្លាច សំខាន់មុនហើយយក Remy ទៅជាមួយទៀត បាទ បាទ Shadow លោតកាប់ទៀតហើយកាប់ទៅលើវ៉ាឌូលៀប3ចង់ពងអូជូសូនមកវិញដែរ អូនេះមកឈើម៉េះ7-0 បាទ 7-0អាស៊ី5នៅចេញពីសាំដូបាទចាំមើលអាចនឹងធ្វើការសាត់ដោនទៅលើសាដូអត់ឡទី1 លៀមជាមួយនឹងឡតទី1ក៏មកដល់អត់ទេថយទៅ បាទធ្វើការ clear lane ធម្មតាទេ D7 ចាស្លូវាយម្ដាយ knock back លៀមចូលបានហើយទេវីកបោះសាយក៏បានហើយសេះដូចគ្នាមកដែរវាយដកដៃអត់ចេញទេលៀមពុះព្រឹត្រីយកបានឡតដូចគ្នាមកដែរពីកាណូនីអូលៀមខាងក្រោយបាត់បង់ជាមួយនឹង Vincent ដូចគ្នាទីខាងខ្ញុំក៏បាត់បង់សាដូដេញកាប់រ៉េមីដូចគ្នាមកដែរបាត់បង់អស់3នាក់បាត់ទៅហើយបងសៀជាអ្នកបន្តដែរទេថយមកវិញអត់មាន damage ទេ អូយអត់មាន hero វាយទៅលើសាដូទេមិនយើងបានឃើញជាមួយនឹង team fight ដែរ COZ ព្យាយាម flank ដើម្បីទៅ lock ជាមួយនឹង Vincent ទោះជាផ្ដាច់ទៅលើ Vincent មួយក៏ពិតមែនប៉ុន្តែបាត់បង់សមាជិករបស់ CU ដល់ទៅ3រូប អស់ seal meat បាទ អស់ seal meat បាទប៉ុន្តែកន្លែងនេះសមាជិករបស់ CU អាចនឹងធ្វើការ spawn មកតួនផងដែរ lot ទី1ធ្វើការនាំមុខ 4.4k go បាទឡតអត់ទាន់មកដល់ទេប៉ុន្តែគាត់កំពុងតែព្យាយាមកន្លងយកប៉មទី2នៅខាងក្រោម lot អត់ទាន់មកដល់ទេប៉ុន្តែយើងមានជាមួយនឹងគម្រោងបាទ Cell Card AO Gamer បាទអ្នកទាំងអស់គ្នាអាចភ្ជាប់ជាមួយនឹងគម្រោងបាទត្រឹមតែ$1កន្លះក្នុងមួយសប្តាហ៍តែប៉ុណ្ណោះបាទអ៊ីនធឺណិតលបឿនលឿនជុក លោតកាប់ទៀតហើយ Shadow បន្តអត់ចង់ទេបាទលោតនៅខាងលើមានការ clear ដូចគ្នាពីសំណាក់ CLU Gaming កលេចតាមមើលជាមួយនឹង item សម្រាប់ Vincent ទោះជាការប្រកួតមួយនេះគាត់នាំមុខ 4.3k goal ក៏ប៉ិតមែនប៉ុន្តែ goal គាត់ចាញ់ទៅលើ CLC ណា ហើយសេះវាយយកតាមដោទៅលើ Shadow មានការកាក់ខាកទេមកខាងក្រោយបើកនាងយកតាមដោទៅហើយ CLC ចាប់ស្តានហើយវាយតែ2ដល់ខាងក្រោយបាត់បង់មួយដូចគ្នាទៅលើ Vincent ប៉ុន្តែរ៉ាមានការដេញតាមពី Detective បាត់បង់ដល់ហើយជាមួយនឹងរ៉ាខាងក្រោយវ៉ាឌូម្នាក់ឯងបាយវ៉ាឌូ ដាច់2ទល់នឹង2បាទធ្វើការ clear ហើយប៉ុន្តែអីដែលសំខាន់មានការ shut down ទៅលើរ៉ាដែលមាន4 kill នៅក្នុងដៃបាទប៉ុន្តែសម្រាប់សាដូមិនទាន់មានអ្នកណាដែលអាចផ្ដាច់ជាមួយនឹងសាដូបានទេ 9-0 អាស៊ី6ដែលចេញពីសាដូ Vincent អត់មានប្រឡោះវាយទេ អត់មានគាត់គួរតែចេញជាមួយនឹង Winner Nature នៅក្នុង item ទី4ផងគាត់ យោស៊ីលោតជន់វាយទៅលើ Shadow យកតាមដោប៉ុន្តែកាណូនីអូក៏មកដល់ជាមួយនឹងការចាប់ខ្លួនវាយអត់ឈឺបាទ បាទវាយអត់ឈឺទេគេតាន់ណា បាទ បាទនិយាយទៅសម្រាប់ CLC target របស់គាត់មានតែ2ទេទី1 Vincent ទី2រ៉ាប៉ុន្តែអីដែលសំខាន់សម្រាប់ Vincent មិនបានឃើញគាត់ចេញជាមួយនឹង item បានពាក់កណ្ដាល item Power Winner Nature បើសិនជា Vincent ចេញជាមួយនឹង Winner Nature អាចធ្វើការ spam hole នៅក្នុង team fight បានយូរ Yep យ៉ាងមិនដែរ lit 3k ជាងដែរលោតកាប់យកតាមដោពី Shadow វិញវ៉ាសាយបាត់ចាប់ធ្វើបុកអត់ជើងចុះ3ទម្លាក់អោទីយកគ្រាមមកដែរបាត់បង់ Vincent ទៀតហើយរ៉ាអត់មាន position ជាមួយនឹងការបន្តនោះទេ Detective ដេញលុកក៏ដូចជា CLC ដេញលុកប៉ុន្តែខាងក្រោយក៏បាត់បាននេះមកពុះតែបាត់បង់ជាមួយនឹង Boxy ដូចគ្រាមមកដែរ Canol នេះអូក៏បាត់បង់ដេញវាយជាមួយ D ស្វែងជាបន្តដូចគ្រាមមកដែរ D ស្វែងទៅណាសិតតាសាច់វាយយកតាមដោទូសូវាយបែកដូចគ្រាមមកដែរជាមួយនឹងការបាត់បង់ទៅលើ D ស្វែង Shadow បាត់ដូថយបានទេថយបានហើយ Shadow លងលោតកាប់មកវិញដូចគ្រាមមកដែរជាមួយនឹងការពូស្តាន់ហើយសេះវាយវិញដូចគ្រាមមកដែរទៅលើរ៉ាក៏ដូចជា Shadow វាយ1ទៅ3វាយ1ទៅ3ជួយបន្តឌីមេកឲ្យដូចគ្នាមកដែរ Shadow ទៅមិនដែរនេះក៏បន្ថៅវ៉ាដែរយទេលងបាត់ហើយ Shadow Oh my god ត្រឡប់ទៅវិញដែរជាមួយនឹងសាដូចាយរយៈពេលប្រហែលចង់20 second បាទ អូយធ្វើការ shut down ជាមួយនឹងសាដូ9 kill នៅក្នុងដៃ
Ôi. Cái chập đam cơ nè Bà. cái chập đam cơ chập tờ lơ ra ra Ôi. bên sân bật tỏi mình chia chùm nốt đài thúc bè pro hết chênh pi sả mà chắc nó bọc hàng vi gờ ai phây bà bà chỉ cả thúc bè bà hết khăn mền tên này mà đâuพวกนั้นใช่เจ๊ดีเทคเทลก็ไอ้ไว้เนี่ยฟรองไงมันเต้สแต่เทสติดดอตาสปิดกูได้ก็เลือกได้ไว้โดนด่าจังไว้อับเชงโยมจังก็มีแต่เพลงไว้แบกไล่เพลงไว้แบกไล่พี่น้องชอบใจแต่พี่น้องได้จับราราไม่เป็นสัตว์ bà วิเคราะห์ไปไงนู่นว่าใช่ไง bà lo tí pi cứ bán chô mà hàng xe yêu cái mình lại bà sân này mơ mà chùm môi nâng goal bà cứ goal smile khăn yêu với hai โอ้แก ย่า เปลี่ยน มีเรื่องอะไรใหญ่ๆสำหรับเบนเซนในขนมเบียนี้คือปะปะในขนมแกปซิซันคลังเมนเทน เยโรเตอร์มาดูช่วยนะดิเทคเทลได้ล็อกโยมองตะเลรากันโดยชีวินสันออนเมมซีซันกบเต้ bà vậy tới bên sân có thời caจะรองแจมจมูกนังวินเนอร์ตามมาครบนั่งเด็กคนอันยังเบอร์กาโชว์ไว้จมูกนังทิ้งไฟมาหน่อย บนน้ำตาเลยค่ะกราวฮาวส์เต้จัสโลได้ไว้วินสันพอตายกางไว้เนี่ยกราวไปดิสบายชียมในขนมแกกรากันเต้ตะใบโหดดีเลยพอตายมาดูกำลังดีเลยโจออดโจยอดามดองบัดดิเมกเต็กบ้าลงแต่ดีสบายปกฟลิกเปอร์ช่วยเราบอกสิมาตอบฟลิกเกอร์มาไว้ได้กันมาได้ปีราปันบอลช่วยเราบอกสิมวยเซลซีอันนี้ไม่ปัญหาได้กันมาได้กับมวยสมาร์ชาโดตัวหนึ่งเซลซีเก็กตันไว้ได้กันมาได้ช่วยการใครจับทวนเชื่อปุ๊บชาวเลยกันมาได้ปันบอลช่วยเราดูมาไว้ได้กันเดียวหายสโลจัดแซ่ไว้เก็บโต๊ะดอกถอยมาไว้ เบอร์กาโชว์ป้าช่างเยอะกับมันเคยนายจมูกนังกาบังการกับฮอสเจนฟิบอกซีวันมันก็จ้องอาลิเมตฟลิกนำไปจากบอกจมูกนังทะเลป้ามาตายบังการบอกคอโอ้ ซีเป็นไงนังใด บ้าเนี่ยโอ้ถ้าเป็นก้อนบอกเถอะไปใต้ก้อนฟลิก ป้าจนปานสมาร์ทเถอะเกมแบกแกได้ก็แกรีแอคชั่นแกเลือนได้ป้า บ่นี่คือเชียวิดีโอไฮไลท์บ่เยอะมันคืออย่าเลยกับปงตาสมาซาดคเนียวิ่งไฮยำจังคือไอทำการีเชนจมูกนังวินเนเชอร์หน่อยบาซันเชียการีเชนจมูกนังวินเนเชอร์ไฮออดมานไวเทียดอันนั้นคือมีเรื่องอะไรใหญ่ขนาดนี้บ่ ว้าว โอ้ดิเซ่เลยสำหรับข้างวิเกยไพ่เกยโรงแจมตายวินเนเชอร์รบบอกการีแต่มวยกุด บ่พงตะเลยบอกสีไอ้ดอยบอกสีเชี่ยมเฉินนะขนมกาฟรอนไลน์ดิ บ่แร่เชนจมูกนังปลอดวิ่งแต่ไม่โยจมูกนังเชียมซอมาคลาได้ โหลดกับโดยเคลียร์ปีชาโดแคร์กเต้ฮาเซ่ไว้วิ่งโดยเคลียร์บ้างได้เรียบยังไม่ได้ชาโดชี้เยี่ยมขกาไข่ตะเลยบอกสีบางเนี่ยตะเลยปันบอกอะไรเต้อามาบอกได้ช่วยบอกสีโว้จวดไว้โยนทำเราช่วยจิกไทยเทียวปุ๊บมวยช่วยได้กับมันทางเนี่ยเซียวสีช่วยได้มาดูช่วยได้กับมาเชียนบอกไว้ตะอ้อไว้เตียงอ้อช่วยได้กับโนริโอเรียบมีการดอทอยโดยเคลียร์มาดูลาเชียนมาไปโหลดเชนโดยเคลียร์บ้างได้เรมีการดอทอยปะไตชาโดโหลดจับชอบสตาร์มวยเราไปร้องปะไตเกย์มันยุดเรียบไว้เคลียร์มีเนี่ยบอลบองเรมีมาได้ไอ้น้ำประจอมเบีย ออนมิเนียนในซาตามาขวบไป เอ๊ะ มาโรมแม่ระบาดดูอัดเคยกลายนี่ ผมไม่มาโดนเขยมาดูไปไง มิเนียนสปอนมาสำหรับเช็ดดอแต่โยลอดวิ่ง บ้าจมไอ้ย่ารถกลับไปโอ้ยชาโด มาโอ้สำรัวรำ เชียว ดาบมวยเปอร์เนตีมันตายกันเลยแต่เมื่อเป็นตุกเคียลมาดอบประมวยเคียลโตนังบักไฟแปรม บอกสีบอกบอลมวยปะไตอาทิตย์บอกอาทิตย์ฟลิกเกอร์จับจบช่วยนังราจองตนาเสือใส่ว่าดูปะไตมีการฟลิกเกอร์มวยบอกสีลงมาได้บัดบอลช่วยบอกสีมาได้ว่าดูเชียงรถปะไตชาโดเด้งตามโหลดกลับยอดดับโนกลับมาสโนปูสตาร์มวยปูปังออดกลับใบตองนูเต้ ไอ้ยา ฟรีโหลด เมียนรามแท้เรียงโอเวอร์บันตีว่าได้เชนวิคางซียูบันมิงแต่โพลิซาบัสนายังมาเตยสำหรับบอกสีเป้แต่โคตรบอกฟลิกเตยบันมิงยังคือออดจุดนั้นซ่อนได้มาดอง โพลิซาสมาชิกพอคเนียพอก้อนนั่นคือเนื้อโขชง่ายไปมีเนี่ยเบรกอัพจมูกนั่งดีเมกบ่เนี่ยใส่โกลิบใบเค บ่ยังก็มาได้จมูกนั่ง Infinite Note 60 Pro บ่คือจีตัวit's not what you think บ่เนี่ยตอนคเนียมาเล่นไปแกเชี่ยวจมูกนั่งตู้ซับ Infinite จุ่มดับปีเคียร์ ดอกปีเคียสำคัญออนมินฮาโร่ได้ปัดได้จมูกนั่งสักโดบ้านก็โทนึงขนมทีมไฟนั่งบ้านยูไป เสื้อสีนี่ก่อนน้อยนะ บ่ เสื้อสีนี่น้อยอ่ะบ่เลี้ยวรถกลับจะได้ชาโดกลับจะได้ชาโดรถกลับจะได้ชาโดเสื้อสีกลับจะได้กันมาได้กลับยังไปไกลวิธีแท็กเที่ยวมาโอ้ยจวนก็
វាយយកបែកដូចគ្នាមកដែរជាមួយការផ្ទះចង់ស្តាន់ទីស្វែបាត់បងជាមួយបាត់ហើយប៉ុន្តែការក្រោយ Vincent ចាច់វិញនៅឈើដូចគ្នាមកដែរបាត់បងជាមួយ CLC សមាជិករបស់ CU Low ឈាមអត់ទៅហើយលត់ក៏មិនតឆ្លៀតដូចគ្នាមកដែរភ្លាមៗចាក់ខ្លួនមួយជាប់ជាមួយបាត់នោះវាយវិញថៃជាមួយការប៉ុន្តែ Vincent មានការ flicker off flicker លត់អត់តការ clear នោះទេមកពុះតែបាត់បងសមាជិកដល់12នោះទៅគ្នាមកដែរតែរត់ចោលបាត់ហើយមានការវាយទៀតចៃជំនាញនៅក្នុងវគ្គទី1ក៏បានទៅលើ Vigor អេភើឈ្នះមកវិញ បាទ និយាយទៅមិញបានមាន winner នៅឆាធ្ងន់ទៀត Yeah អូយអូ my ជេគូវិញនេះបាទពិតជាធ្វើមិនឲ្យអ្នកទាំងអស់គ្នាខកបំណងមែនបាទ អូ Vigor តាន់ណា អូយ អូយ Shadow កាប់ដល់ហើយកាប់ដល់ដៃហីបានកាប់យកមក អូយសាដូមិញ whole team fight បើសិនថាមិញ4នាក់វាយសាដូមួយសាដូធ្វើឲ្យមើលហើយបាទចង់វាយសាដូតរំតាដាច់សាដូយក4នាក់ទៅវាយមួយចំណាយរយៈពេលពី15 second ទៅ20 second ប៉ុន្តែ Detective ក៏ឆ្លាតដែរគាត់ដឹងថាវាយ Pro Line គេមាន chested បាទ វាយទៅគេដកអមត់ដកដៃវាយអត់ចេញទេវាយដល់ slow motion យកាប់ទៅ slow motion យ អត់ទេសំខាន់ណាមិញឥឡូវឃើញអត់ Vincent បានចុចមក winner នៅឆើមកចង់ក្រោយហ្នឹងបានតបជាមួយនឹង damage របស់ Freya ជាប់បាទបើអត់មានជាមួយនឹងVincent វត្តមានរបស់ Vincent មិញគេតបវាយទៀត ហ្នឹងហើយ អូ អូ CLC ល្អដែរ ឡ មិញមកពីនេះហ្មង CLC មួយ Detective បាទ ជាមួយយកហ្មងណាមានបានបន្តទេ អូអាណាលីរបស់យើងគឺដឹងតែផ្អែមមាត់ដែរបាទសំខាន់គូពីរនេះគឺស្មើសាច់គ្នាតែម្ដងបាទ បាទសំខាន់ក៏មើលដឹងថា2 hero ហើយលោកហើយជាមួយ Fredrin មានការពាក់ chested មែន បាទគេត្រូវការពាក់នឹងពីរព្រោះដោយសារគាត់ front line ហើយណាមួយមិញកាណុននីអូគឺល្អខ្លាំងមែនទែនហ្មងបាទអញ្ចឹងអូខេកុំឲ្យខាតពេលវេលាយូរយើងទុកតួនាទីនេះឲ្យទៅ analyst របស់យើងផងដែរ យោអូយក្រុមថ្មីតែមិនថ្មីតែឈ្មោះរេបាទតម្រងលេងមមខ្លាំងហាបាទសាដូហើយជាមួយនឹងមើលយ៉ាមមទាំងអស់គ្នាហ្មងបាទបើយើងចោទថា Vincent គាត់ performance អត់ល្អមិនមែនទេដោយសារតែសមាជិករបស់ CU គេ target lock គាត់ពេកអញ្ចឹងគេផ្ដោតទៅលើតែ Vincent ឯងអញ្ចឹងគាត់ពិបាកលេងតែអ្នកស្រួលលេងដល់ពេលគេផ្ដោតតែ Vincent ពេកគេភ្លេចមើលរ៉ាគេភ្លេចមើល Shadow ដំក្នុង team fight រហូតយកមកបាទ Shadow គេឲ្យព្រាព្រេមមកអស់ប៉ុន្តែរ៉ា10 ដងបានលេង3 ដងឯដែរ ហ្នឹងហើយ បាទនាគគេឆ្វែលទៅដែរដូចគ្នាប៉ុន្តែកណ្ដុនណៃអនៅតថ្លៃរហូត